I want the percentage. You're doing some marketing here, I would say. The communication manager. ខ្ញុំបិញរត់ទាំងហ្នឹងហើយត្រាំឡាស់ដេញទៅហើយទីសក់ទីហ្នឹងគេក៏មានប្លែកបិទរបស់គេតាមផងស្វាមានតាមផងស្វាដាក់ប្លប់បិទហ្នឹងគេមានប្លែកបិទមាត់គេចេះប្លែកបិទមាត់តែគេហ្នឹងគេមានគេមានចេញ